ស្ថានភាពនៃពិធីបុណ្យចូលឆ្នាំនៅឯទឹកដីខ្មែរកម្ពុជាក្រោមនេះវិញបាទទោះបីជាមានការរឹតបន្តឹងសិទ្ធិសេរីភាពពីសំណាក់មេដឹកនាំវៀតណាមទៅលើប្រជាពលរដ្ឋខ្មែរក្រោមយ៉ាងណាក្តីក៏ប្រជាពលរដ្ឋខ្មែរក្រោមព្យាយាមប្រារព្ធពិធីបុណ្យចូលឆ្នាំខ្មែរតាមរយៈក្នុងរយៈពេល4ថ្ងៃបានយ៉ាងខ្ជាប់ខ្ជួនដោយតុបតែងលម្អវត្តអារាមមុខផ្ទះនិងការស្លៀកពាក់បែបប្រពៃណីបុរាណយ៉ាងប្រណិតជាពិសេសនៅខេត្តព្រះត្រពាំងនិងខេត្តឃ្លាំងជាដើមបាទដោយលោកអ្នកនាងបានឃើញនៅលើវីដេអូនេះគឺជាវីដេអូខ្សែវីដេអូដែលគេថតបញ្ជូនមកពីទឹកដីខ្មែរកម្ពុជាក្រោមបុរដ្ឋនៅកម្ពុជាក្រោមក្នុងខេត្តព្រះត្រពាំងនិងខេត្តឃ្លាំងឲ្យដឹងថាពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិនេះពួកគាត់សប្បាយរីករាយព្រោះបានជួបជុំបងប្អូនជិតឆ្ងាយធ្វើបុណ្យដាក់បាត្រប្រគេនចង្ហាន់ព្រះសង្ឃលេងល្បែងប្រជាប្រិយដូចជារាំកំសាន្តបោះអង្គញ់ទាញព្រ័ត្រវាយក្អមនិងលេងល្បែងប្រជាប្រិយជាច្រើនទៀតបុរដ្ឋរស់នៅខេត្តព្រះត្រពាំងលោកថៃថាច់ថៃប្រាប់វិទ្យុអាស៊ីសេរីថានៅថ្ងៃទី16មេសាលោកបានប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី16ខែមេសានេះថាពិធីបុណ្យចូលឆ្នាំខ្មែរអស់រយៈពេល4ថ្ងៃនេះឃើញមានប្រជាពលរដ្ឋនិងយុវជនរាប់រយនាក់នាំគ្នាទៅស្រង់ព្រះនិងដាក់បាត្រព្រះសង្ឃលេងល្បែងប្រជាប្រិយនៅវត្តសិលាទ្រហៅថ្មទុលរីឯពិធីដង្ហែកបិលមហាព្រំអបអរសាទរបុណ្យចូលឆ្នាំថ្មីវិញឃើញមានព្រះសង្ឃពលរដ្ឋនិងយុវជនជាច្រើនដើរដង្ហែតាមផ្លូវដែលមានការតុបតែងឡានរទេះលំអដោយផ្កាដើម្បីបួងសួងសុំសិរីសួស្តីចំណែកយុវជននិងពលរដ្ឋកាន់ទង់ជាតិសាសនាព្រះពុទ្ធនិងទង់ខ្មែរក្រោមប្រជាពលរដ្ឋម្នាក់ទៀតសូមមិនបញ្ចេញឈ្មោះនិងមិនបញ្ចេញសម្លេងព្រោះបារម្ភពីសុវត្ថិភាពឲ្យដឹងថាការប្រឹងប្រែងរៀបចំពិធីបុណ្យចូលឆ្នាំខ្មែរជារៀងរាល់ឆ្នាំរបស់ពលរដ្ឋនិងព្រះសង្ឃនៅខ្មែរកម្ពុជាក្រោមព្រោះចង់អភិរក្សប្រពៃណីជាតិត្បិតថាពិធីបុណ្យចូលឆ្នាំខ្មែរមិនត្រូវបានអាជ្ញាធរវៀតណាមលើកទឹកចិត្តឬក៏អនុញ្ញាតឲ្យឈប់សម្រាកពីកន្លែងធ្វើការតាមច្បាប់ប្រទេសវៀតណាមក្តីពលរដ្ឋគ្រប់រូបនៅតែបដិញ្ញាអភិរក្សនិងតស៊ូរៀបចំពិធីបុណ្យប្រពៃណីខ្មែរនេះឲ្យបានយ៉ាងរលូនបាទលោកអ្នកនាងកញ្ញាជាទីមេត្រីចិត្តកន្លះសតវត្សមុនគឺនៅថ្ងៃទី17មេសាឆ្នាំ1975វត្តមានកងទ័ពខ្មែរក្រហមនៅក្រុងភ្នំពេញនាពេលនោះក្នុងរយៈពេលប្រមាណម៉ោងដំបូងបានសាងស្នាមញញឹមនិងក្តីសង្ឃឹមដល់ប្រជាពលរដ្ឋខ្មែរដែលពួកគេនាំគ្នាយល់ខុសថាស្រុកទេបានសុខសាន្តត្រានហើយប្រជាពលរដ្ឋជាច្រើនបានឈរតាមថ្នល់ផ្ទះដៃស្វាគមន៍កងទ័ពខ្មែរក្រហមដែលដើរចូលក្រុងភ្នំពេញដោយអំណរក៏ប៉ុន្តែភាពរីករាយទាំងនោះត្រូវរលាយសូន្យមួយរំពេចនៅពេលដែលទាហានខ្មែរក្រហមក្នុងសម្លៀកបំពាក់ខ្មៅមានទឹកមុខមមបានចាប់ផ្ដើមបណ្ដេញមនុស្សប្រមាណ3លាននាក់ចេញពីក្រុងភ្នំពេញឲ្យទៅរស់នៅធ្វើស្រែចម្ការតាមបែបសមូហភាពនៅតាមទីជនបទក្រុមអ្នកស្រាវជ្រាវរឿងរ៉ាវខ្មែរក្រហមមួយចំនួនយល់ស្របគ្នាថាបដិវត្តន៍ខ្មែរក្រហមគឺជាបដិវត្តន៍ជ្រុលនិយមហួសលើសពីបដិវត្តន៍កុម្មុយនីសចិននិងសូវៀតទៅទៀតតើបដិវត្តន៍ចិននិងបដិវត្តន៍ខ្មែរក្រហមខុសប្លែកគ្នាឬស្រដៀងគ្នាបែបណាលោកជីវិតានឹងមានសេចក្តីរាយការណ៍លម្អិតអំពីរឿងនេះនៅព្រឹកស្អែកជូនលោកនាងបាទសូមអញ្ជើញលោកនាងរងចាំតាមដានស្ដាប់កុំបីខានឡើយបាទលោកនាងកញ្ញាទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលជម្រាបជូនដោយខ្ញុំបាទជុនច័ន្ទបុត្រពីរដ្ឋធានី Washingtonបាទអាដាមសំរងស៊ីតើក្នុងពិធីបុណ្យចូលឆ្នាំថ្មីនេះបានអញ្ជើញទៅលេងឯណាខ្លះហើយបានទៅប្រមាណវត្តបានលេងល្បែងប្រជាប្រិយឬមួយក៏បានចាក់ទឹកអីគេដែរអាដាមពេលនេះខ្ញុំនៅសហរដ្ឋអាមេរិកទេបាទនៅសហរដ្ឋអាមេរិកទេបាទខ្ញុំបានទៅវត្តខ្មែរមួយឈ្មោះវត្តភ្នំសេរីនៅរដ្ឋ Massachusetts ហើយមានពុទ្ធបរិស័ទរាប់រយនាក់បានចូលរួមពិធីឆ្លងឆ្នាំនេះបាទហើយសប្បាយរីករាយដូចនៅប្រទេសកម្ពុជាដូចនៅកម្ពុជាក្រោមដែលខ្ញុំឃើញរូបតាមវិទ្យុអាស៊ីសេរី Facebook អបាញ់មិញនេះដែរបាទបាទអរគុណអាដាមហើយតើនៅវត្តភ្នំសេរីហ្នឹងតាមពិតខ្ញុំកណាខ្ញុំបានសម្ភាសជាមួយនឹងប្រពន្ធម្ចាស់បុត្របន្ទិញហើយព្រះអង្គមានដីកាថាពិធីបុណ្យចូលឆ្នាំមែនតែនហ្នឹងធំមែនតែនហ្នឹងធ្វើនៅសប្តាហ៍ក្រោយអីនោះទេប៉ុន្តែសប្តាហ៍នេះក៏មានធ្វើដែរមិនចឹងអាដាមបាទសប្តាហ៍ក្រោយមានអ្នកមុខអ្នកការអ្នកតំណាងរាស្ត្រពីសហរដ្ឋអាមេរិក
ប៉ុន្តែថ្ងៃសៅរ៍កន្លងទៅនេះថ្ងៃសៅរ៍អាទិត្យកន្លងទៅនេះគឺយើងបានធ្វើចំពោះពុទ្ធបរិស័ទខ្មែរដែលរស់នៅតំបន់ឡូតំបន់ឡូហ្នឹងគឺមានជនជាតិខ្មែររាប់លានរាប់ម៉ឺនអ្នកមានចំនួនប្រមាណ 10% នៃប្រជាពលរដ្ឋទូទៅនៃទីក្រុងឡូនេះបាទបាទការពិតខ្ញុំបាទក៏ដឹងថាអាដាមអញ្ជើញមកសហរដ្ឋអាមេរិកនេះដែរក៏ប៉ុន្តែធ្លាប់តែធ្វើនីតិវិទ្យាអ្នកស្ដាប់ភ្ជាប់ជាមួយអាដាមពីប៉ារីក៏ច្រឡំមកថាប៉ារីទៅតាមពិតឃើញតែអាដាមអញ្ជើញទៅវត្តភ្នំសេរីពីចុងសប្តាហ៍នេះងាកមកប្រធានបទនៃកិច្ចពិភាក្សារបស់យើងវិញអាដាមធ្វើត្បិតតែឆ្នាំថ្មីក៏ដោយចុះមានសេចក្តីរាយការណ៍មុននេះបន្តិចនឹងថាអ្នកដែលរោគស៊ីបង្ខាតជាមួយនឹងពួកអ្នកវិនិយោគមានស្អីគេអ្នកស្រីលេងចិនណាមានអ្នកដតីទៀតអីជាដើមនឹងមានក្រុម CIC អីជាដើមនឹងគឺថានៅតែមិនទាន់ទទួលបានយុត្តិធម៌ធ្វើតែបិទតែមានការចាប់ខ្លួនមេខ្លោងមានលេងចន្ទណាអីនឹងជាដើមចុះក៏ប៉ុន្តែលោកហ៊ុនម៉ាណែតនឹងអះអាងដែលធ្វើឲ្យខ្ញុំនឹងពិបាកនឹងយល់ដែរលោកថាលោកនឹងមិនចាប់ទេមិនធ្វើបាបធ្វើកម្មដល់មេខ្លោងបោកប្រាស់នឹងទេលោកហាក់ដូចជាប្រៀបបដូចមេខ្លោងបោកប្រាស់នឹងថាជាមេមន់បើសិនជាចាប់មេមន់នឹងយកទៅស្ងោជ្រក់ទៅវាធ្វើឲ្យមេមន់នឹងលែងពងបានដូច្នេះទុកឲ្យមេមន់នឹងមានសេរីភាពដើម្បីយកពងនឹងដើម្បីយកទៅចែកចាយអីជាដើមតើខ្ញុំមិនដឹងតើមានន័យបែបណាទេក៏ប៉ុន្តែមុននឹងទៅចែកគ្នានឹងសូមអនុញ្ញាតចាក់សំឡេងរបស់លោកហ៊ុនម៉ាណែតនឹងតិចមើលឲ្យយើងវិភាគមើលស្អីទៅទុកមន់នៅដើមមានសេរីភាពដើម្បីយកពងមន់យកទៅចែកគ្នានឹងមានន័យយ៉ាងណាហើយតើអាដាមយល់ឃើញបែបណាដែរវិធានការរបស់លោកហ៊ុនម៉ាណែតនេះដូច្នេះសូមស្ដាប់សេចក្តីពាក្យប្រសាសន៍របស់លោកហ៊ុនម៉ាណែតត្រង់នេះបន្តិចបាទយើងមិនអាចយករូបមន់សម្រាប់មេមន់នោះទេយើងត្រូវធ្វើម៉េចឲ្យមេមន់នៅរស់ដើម្បីយកពងមន់មកឲ្យបងប្អូនប្រជាពលរដ្ឋនេះជាគោលដៅធំតើគេធ្វើអញ្ចឹងដែរទេអាដាមនៅពេលដែលយើងឃើញមានមេអុក្រិតជនទៅបោកលុយគេហើយជាពិសេសយកឈ្មោះលោកហ៊ុនម៉ាណែតនឹងតែម្ដងទៅបោកគេថាក្រុមហ៊ុននេះគឺបង្កើតឡើងដោយមានលោកហ៊ុនម៉ាណែតគ្រប់គ្រងមានលោកហ៊ុនម៉ាណែតនៅពីក្រោយអីជាដើមគាត់ប្រកាសពេញមាត់នឹងហើយទីបំផុតទៅគាត់ថាមិនសម្លាប់មេមាន់នឹងទេមិនធ្វើទុកមេមាន់នឹងទេទុកឲ្យមេមាន់នឹងពងយកពងយកចែកទៅជាបរិវត្តវិញអញ្ចឹងតើធ្វើទៅកើតទេអាដាមក្នុងករណីនេះមានគំរូមានរូបមន្តបែបនេះដែរទេខ្ញុំឆ្ងល់មែនទែនហើយសោកស្ដាយផងថានាយករដ្ឋមន្ត្រីឈ្មោះហ៊ុនម៉ាណែតនេះនិយាយដោយកូនក្មេងនិយាយដោយមនុស្សអត់ទទួលខុសត្រូវឬអត់យល់អ្វីទាល់តែសោះរឿងនេះជារឿងឆោបោកក្នុងទ្រង់ទ្រាយធំហើយឆោបោកបែបនេះបាននៅប្រទេសកម្ពុជាទាល់តែមានអ្នកមានអំណាចអ្នកដែលកាន់អំណាចនៅពីក្រោយបានធ្វើទៅបានពីព្រោះប្រព័ន្ធឆោបោកនេះគឺជាប្រព័ន្ធចោលហើយអ្នកដែលបានរៀនសូត្រចេះដឹងត្រូវដឹងថាមានបទពិសោធន៍នៅប្រទេសដទៃទៀតដែលគេបានឃើញរកឃើញវេកមុខជនអូក្រិតហើយរបៀបឆោបោកនេះគេស្គាល់ហើយគេស្គាល់ក្រយៅហើយរបៀបឆោបោកនេះគេហៅថា Ponzi scheme Ponzi scheme ហ្នឹងគឺរបៀបឆោបោកដែលមាននៅទូទាំងប្រទេសតែគេបង្ក្រាបនៅសហរដ្ឋអាមេរិកគេទើបតែបង្ក្រាបរបៀបឆោបោកនេះដែលរៀបចំដោយលោក Bernard Madoff គឺបានបោកប្រជាពលរដ្ឋអាមេរិកតែរដ្ឋអំណាចសហរដ្ឋអាមេរិកគេបានប្រតិកម្មភ្លាមគេចាប់ Bernard Madoff នេះយកទៅដាក់គុកដោយសារអត់មានទោសប្រហារជីវិតនៅសហរដ្ឋអាមេរិកគេកាត់ទោសឲ្យជាប់គុកជាង100ឆ្នាំហើយ Bernard Madoff នេះទើបតែស្លាប់ក្នុងគុកពី3ឆ្នាំមុននេះអញ្ចឹងហើយបានគេយល់ច្បាស់ថាអ្នកដែលប្រើវិធីឆោបោកបែបនេះគឺมันអាចទៅរកលុយពីអ្វីដែលអ្នកឆោបោកនេះគេយកទៅចែកចាយគេយកទៅចែកក្រុមគ្រួសារគេប៉ះពួកគេมันងាយរកឃើញទេហើយក្រុមហ៊ុន CIC នៅប្រទេសកម្ពុជានេះដែលឆោបោកប្រជាប្រដ្ឋនឹងគឺយកទៅឲ្យយកទៅសូកអ្នកមានអំណាចនៅស្រុកខ្មែរ
តាមខ្ញុំដឹងគឺគ្មាននរណាក្រៅពីត្រកូលហ៊ុនសែនមានហ៊ុនសែនហ៊ុនម៉ាណែតហ្នឹងទេដែលទទួលលុយពីក្រុមហ៊ុន CIC ដែលបោកពីប្រជារាស្ត្រអញ្ចឹងហើយបានលោកហ៊ុនម៉ាណែតគាត់ការពីអ្នកដែលបោកប្រជារាស្ត្រហ្នឹងរាប់សិបលានដុល្លារពីព្រោះគាត់បានទទួលលុយពីចោររដ្ឋអំណាចនៅស្រុកខ្មែរជារដ្ឋអំណាចចោរប្រទេសយើងមិនមែនប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យមិនហិនកាន់លទ្ធិដែលរាជជាម្ចាស់ទឹកម្ចាស់ដីទេដែលយើងកំពុងតែអនុវត្តលទ្ធិចោរាធិបតេយ្យគឺចោរអ្នកដឹកនាំប្រទេសហើយអាចោរធំវាការពារអាចោរតូចអាចោរនៅលើកំពូលហ្នឹងគឺវាទទួលសំណូកពីអាចោរតូចតូចអញ្ចឹងអាចោរធំវាត្រូវការពារអាចោរតូចតូចហើយសូមបងប្អូនជនរួមជាតិខ្ញុំស្ដាយណាស់ដែលនិយាយបែបនេះមិនងាយរកឃើញទេមិនងាយប្រមូលលុយដែលគេលួចពីយើងសងមកយើងវិញទេអ្វីដែលហ៊ុនម៉ាណែតនិយាយនេះគឺគាត់ចង់ចំណេញពេលគាត់ចង់ការពារពួកកូនចៅដែលបានលួចលុយប្រជារាស្ត្រមកឲ្យគាត់ជាមេចៅជាមួយហ៊ុនសែនអញ្ចឹងហើយបានគាត់និយាយបន្លំបង្វែរដានថារឿងពងមន់អីឲ្យមេពន់មេមន់ទៅពងអីឲ្យជន់រងគ្រោះនិយាយបែបនេះឈួតសឹកកុំជឿមនុស្សដែលគ្មានទទួលគ្មានស្មារតីទទួលខុសត្រូវសុំបីតែមួយវិនាទីក៏កុំជឿដែរបាទបាទការដែលលោកហ៊ុនម៉ាណែតលើកឡើងថាមិនចាប់មន់នោះទេទុកឲ្យមេមន់នឹងពងដើម្បីយកពងនឹងមកចែកនឹងមិនមានន័យថាទុកឲ្យមន់នឹងដើររកស៊ីបានដដែលព្រោះតើដើររកស៊ីបានអាចពងបានមិនអញ្ចឹងបើសិនជាចាប់ដាក់មកកន្លែងទៅវាអត់ពងបានទេក៏ប៉ុន្តែតើទុកឲ្យមន់នឹងនៅមានសេរីភាពដើម្បីដើររកស៊ីហើយដើម្បីចែកពងអីហ្នឹងចែកប្រមាណទៀតទៅបើអ្នកទាំងអស់នោះមួយចំនួនធំនឹងឧទាហរណ៍មានក្រៅតែពីក្រុមហ៊ុន Brilliant City របស់លេងចណានេះមានក្រុមហ៊ុនលេងណាត្រាមានក្រុមហ៊ុន CIC ហើយអាយអាដាមជ្រាបឲ្យក្រុមហ៊ុនលេងណាវត្រាដែលដើរទៅឲ្យទៅជាបរតនឹងកក់លុយទិញផ្ទះមកហើយអ្នកខ្លះ4ឆ្នាំ5ឆ្នាំហើយផ្ទះនឹងមិនដឹងនៅតណាក៏ប៉ុន្តែទន្ទឹមនឹងនឹងលេងចណ្ណាលេងណាវត្រានឹងពងថ្ងៃទាំងពេញតុកនឹងពងចេញដុល្លារទាំងបាច់នឹងអត់ទៅឲ្យអ្នកដែលយកលុយមកកក់ផ្ទះនឹងទេណាខ្ចប់លុយនឹងយើងឃើញទាំងអស់គ្នាយកទៅឲ្យប្រពន្ធលោកហ៊ុនសែនយកទៅឲ្យអីស្តៀងដោយលោកសំរៀងស៊ីមានប្រសាសន៍មិញនឹងអញ្ចឹងលុយទីប្រផុតនឹងប្រមូលពីអ្នកស្រុកមកហើយដាក់លើតុកនឹងហើយថតដាក់វីដេអូដាក់ Facebook នឹងចងទាំងបាច់នឹងយកទៅឲ្យលោកជំទាវស្អីកតិបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនអីនឹងអញ្ចឹងទៅដូច្នេះពាក្យដែលថាទុកឲ្យមន់នឹងនៅមានសេរីភាពដើម្បីទុកឲ្យពងនឹងគឺមានន័យថាពងសម្រាប់តែចិញ្ចឹមក្រុមគ្រួសារតកូលហ៊ុនវិញនឹងមិនអញ្ចឹងអាដាមបើតាមយើងឃើញជំលើកឧទាហរណ៍លេងណាវត្រានេះជាឧទាហរណ៍តែថាទុកឲ្យមន់វាពងទៀតនឹងគឺទុកឲ្យមនុស្សខលខូចទៅបោកបញ្ឆោតរះតទៅទៀតគឺមេចៅធំការពារកូនចៅតូចការពារមិនត្រឹមតែមិនឲ្យចាប់យកទៅផ្ដំជាទោសតាមច្បាប់ទេការពារឲ្យបើកដៃឲ្យកូនចៅនឹងបន្តរកស៊ីបោករះតទៅទៀតទោះជាក្រុមហ៊ុនគេមួយបញ្ឈប់សកម្មភាពគេនឹងបង្កើតក្រុមហ៊ុនមួយទៀតក្រុមផ្លាក់ក្រុមហ៊ុនមួយទៀតឈ្មោះក្រុមហ៊ុនមួយទៀតតែមនុស្សដដែលហ្នឹងមេមន់ដែលដដែលហ្នឹងតែហ៊ុនម៉ាណែតហើយហ៊ុនសែននៅពីក្រោយការពារហ្នឹងគឺមនុស្សដដែលហ្នឹងគេឲ្យរួចខ្លួនដើម្បីឲ្យអ្នកហ្នឹងមានលទ្ធភាពទៅបង្កើតក្រុមហ៊ុនណាមួយទៀតទៅបោកប្រជារាស្ត្រតទៅទៀតនឹងហើយដែលខ្ញុំហៅថាប្រព័ន្ធចោលហើយមិនងាយទេមិនងាយទៅយកលុយដែលពួកចោលហ្នឹងវាលួចវាយកទៅចែកចាយវាយកទៅសូកប៉ាន់ឲ្យហ៊ុនសែនត្រកូលហ៊ុនសែនមិនងាយទៅទាពីត្រកូលហ៊ុនសែនមកវិញទេហើយហ៊ុនសែនហ្នឹងក៏យកលុយហ្នឹងយកទៅសូកប៉ាន់បន្តទិញមនុស្សដែលចោះចូលគាត់ឲ្យតំណែងនេះតំណែងនោះត្រូវបើកលុយបើកអីឲ្យគឺថាគេត្រូវការលុយចោលវាត្រូវការលុយកាន់តែច្រើនចោលវាត្រូវលួចរះកាន់តែច្រើនអញ្ចឹងបានអាចោលធំវាត្រូវការពីអាចោលតូចឲ្យអាចោលតូចតូចហ្នឹងទៅលួចអពីរះដើម្បីយកមកឲ្យមេចៅធំអញ្ចឹងហើយបានថាអ្នកដែលនិយាយនេះគឺរឿងមន់អីពងអីយកមកសង
ងប្រជារាស្ត្រវិញហ្នឹងគឺឆោតប្រជារាស្ត្របោកគេហើយផលគេទៀតហើយបើគេហ៊ាននិយាយថាខ្លួនពុករលួយប៉ណ្ងថាគេបរិហាគេខ្លួនចាប់គេដាក់គុកទៀតលួចលុយគេហើយហើយបើគេហ៊ាននិយាយការពិតនឹងចាប់គេដាក់គុកទៀតហ្នឹងហើយប្រព័ន្ធចោលនេះគឺប្រព័ន្ធនេះខូចខើហើយអយុត្តិធម៌ជាទីបំផុតបាទក្រៅពីនឹងប្រសាសន៍របស់លោកហ៊ុនម៉ាណែតនេះក៏ប្រហែលជាសម្ដៅទៅលើក្រុមហ៊ុនដតីទៀតដែរក្រៅតែពីក្រុមហ៊ុនលេងនាវត្រាក្រៅពីអីនេះខាង CIC នេះក៏អញ្ចឹងដែរបាត់លុយរាប់ខ្ទង់100លានដុល្លារឯណោះគឺថាមកដុំចិត្ត100លានដុល្លារឯណោះដែលគេរកឃើញថាគឺអ្នកមុខអ្នកការជាន់ខ្ពស់មន្ត្រីជាន់ខ្ពស់នៅក្នុងក្រុមហ៊ុន CIC នឹងតែម្ដងដែលផ្ទេរលុយពីក្រុមហ៊ុននេះទៅដាក់ក្រុមហ៊ុនមួយទៀតអីចឹងទៅមកដល់ពេលនេះគឺថាមិនដឹងថាតើអត់មានការស៊ើបអង្កេតមិនដឹងថាស៊ើបអង្កេតនឹងដល់ណាអាចមានការស៊ើបអង្កេតប៉ុន្តែមិនដឹងស៊ើបអង្កេតដល់ណាដែលយើងមិនបានដឹងព័ត៌មានសោះក៏ប៉ុន្តែទន្ទឹមនឹងនឹងយើងឃើញមានអ្នកដែលមានឈ្មោះល្បីល្បីនៅក្នុង CIC នេះអ្នកខ្លះឡើងទៅធ្វើស្អីមនុស្សនៅក្បែរក្បែរខ្លួនលោកហ៊ុនម៉ាណែតនឹងពេញណាពេញណីអញ្ចឹងទៅហាក់ដូចជាយកខ្នងរបស់លោកហ៊ុនម៉ាណែតនឹងទៅការពារស្តៀងនឹងដោយលោកហ៊ុនម៉ាណែតដែលអះអាងថាលោកមិនចាប់ទេបួនអស់នឹងស្វ័យត្បិតតែមួនអស់នឹងដើរច្រាស់គេច្រាស់ឯងដើរទៅចឹកគេចឹកឯងយកទ្រព្យសម្បត្តិគេយ៉ាងណាក៏ដោយចុះទុកឲ្យមួននឹងមានសេរីភាពហើយនៅដើរពងអីជាដើមនឹងអាដាមអ្វីដែលខ្ញុំលើកឡើងមកនេះនឹងគ្រាន់តែចង់បញ្ជាក់ថាបើសិនជាយើងរស់នៅប្រទេសដែលមានខឿនសេដ្ឋកិច្ចនឹងរីកចម្រើនដូចនៅសហរដ្ឋអាមេរិកជាដើមគេភ័យណាស់អំពីទំនុកទុកចិត្តរបស់អតិថិជនឬមួយដែលគេហៅថា consumer confidence ទំនុកទុកចិត្តរបស់អ្នកប្រើប្រាស់ទំនុកទុកចិត្តរបស់អ្នកវិនិយោគជាពិសេសវិស័យអចលនវត្ថុអីនេះគឺនាំចូលនៅចំណូលសេដ្ឋកិច្ចនឹងសម្បើមណាស់គេធ្វើយ៉ាងណាក៏ដោយដើម្បីឲ្យមនុស្សហ៊ានចាយលុយហ៊ានឲ្យមានអចរាចរទឹកប្រាក់នឹងនៅពេលដែលដាក់ទៅបាត់ដាក់ខ្លះគ្រាន់តែទិញផ្ទះមិនបាច់ដល់ទិញដើម្បីរកស៊ីទេទិញផ្ទះដើម្បីលក់សោះនឹងក៏ដាក់ទៅនឹងក៏បាត់4 5ឆ្នាំហើយមិនដឹងផ្ទះនៅទីណាអ្នកខ្លះដាក់ដើម្បីវិនិយោគទៅក្នុងដូចជានៅក្នុងក្រុមហ៊ុន Brilliant City ឬក្រុមហ៊ុន CIC នេះជាដើមដាក់ទៅដើម្បីសង្ឃឹមថាបានការប្រាក់ហើយស្អាដាក់ទៅនឹងគេយកការប្រាក់នឹងបានមួយខែពីរខែដំបូងគេឲ្យមែនប៉ុន្តែទីបំផុតទៅនឹងក៏លែងបានការប្រាក់អីរហូតទៅហើយអ្នកដែលលួចលុយរបស់ពួកគាត់នឹងនៅកើហឺនៅជុំវិញនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតនឹងជាដើមតើវាប៉ះពាល់ដល់សេដ្ឋកិច្ចជាតិបែបណានៅពេលណានៅពេលដែលអតិថិជនចាប់ផ្ដើមបាត់បង់ទំនុកចិត្តលែងមានចរាចរទឹកប្រាក់លែងហ៊ានទិញដីលែងហ៊ានដាក់លុយទៅក្នុងការវិនិយោគអីនានាថាតើសេដ្ឋកិច្ចនឹងវាទៅជាយ៉ាងណាទៅនៅពេលដែលប្រជាពលរដ្ឋអ្នកមានលុយចាប់ផ្ដើមបាត់បង់ទំនុកចិត្តក្នុងការរកស៊ីទៅហើយអាដាមមុននឹងឆ្លើយសំណួរនេះខ្ញុំសូមពន្យល់ពីយន្តការនៃរបៀបឆោបោកដែលហៅ Ponzi scheme របៀបឆោបោកនេះគេធ្វើយ៉ាងដូចនេះគឺគេអះអាងថាមានគម្រោងវិនិយោគថាគម្រោងវិនិយោគនឹងចំណេញច្រើនណាស់ចំណេញលឿនលប់គ្មានហានិភ័យអ្វីទេអត់មានរឿងអីភ័យថាខ្លាចបាត់បង់ទេមានតែចំណេញច្រើនហើយដើមគឺធានា 100% អត់មានបាត់ដើមទេតែអាការឬប្រាក់ចំណេញហ្នឹងគឺមានច្រើនសន្ធឹកសន្ធាប់នឹងតែគេអះអាងថាគេមានគម្រោងវិនិយោគមួយសម្បើមណាស់តែគម្រោងវិនិយោគនេះគឺជាការភូតផលប្រឌិតសុខអត់មានគម្រោងអ្វីតតែសោះហើយនៅប្រទេសកម្ពុជាអាជ្ញាធរដែលត្រូវតាមដានអ្នកណាដែលយកគម្រោងនឹងយកមកអះអាងប្រកាសប្រកាសដើម្បីប្រមូលលុយពីប្រជារាស្ត្រអាជ្ញាធរត្រូវមើលខុសត្រូវត្រូវតាមដានថាគម្រោងនឹងមានមែនពិតប្រាកដគឺអត់បើតាមដានមែនតើគឺឃើញថាអត់មានតតែសោះអញ្ចឹងលុយនឹងគេថាគេយកមកឲ្យជាការឲ្យជាប្រាក់ចំណេញនឹងគឺលុយនរណាគឺលុយប្រជារាស្ត្រដែលចូលមកជីវដែលចូលមកបង់ដែលចូលមកវិនិយោគអ្វីដែលគេថាវិនិយោគប៉ុនវិនិយោគខ្លាំងខ្លាយណាវិនិយោគហ្នឹងគឺលុយអ្នកដែលចូលមកក្រោយគេយកមកឲ្យបង់អ្នកដែលចូលមកមុនអត់មានចំណេញអត់មានជក់លុយអត់មានចំណេញពីណាតើតោះគឺលុយរះដដែលហ្នឹងគឺគេគ្រាន់តែយកលុយអ្នកដែលចូលមកក្រោយ
យកមកបង់ជាការប្រាក់ឬមួយជាប្រាក់ចំណេញឲ្យអ្នកនឹងចូលមកមុនហើយអ្នកនឹងចូលមកដែលថាយើងថាចំនួនទី2នេះគឺគេចាំយកលុយពីចំនួនទី3ឲ្យអ្នកចំនួនទី2នឹងជួយរកអតិថិជនគេមកចូលលុយថែមទៀតគេយកលុយពីអ្នកចំនួនទី2យកមកឲ្យពីចំនួនទី3យកមកឲ្យចំនួនទី2ព្រោះតែចំនួនទី3ហ្នឹងគឺគេនឹងយកលុយពីចំនួនទី4អ្នកនឹងចូលមកក្រោយគេបំផុតគេយកមកឲ្យលុយដែលបានចូលមុននឹងបន្តិចហ្នឹងអញ្ចឹងហើយបានលុយហ្នឹងគឺជាលុយយើងតដែលហ្នឹងគេបោកគេយកពីម្នាក់ទៅឲ្យម្នាក់ទៀតមិនមែនចំណេញមិនមែនវិនិយោគអីទេវិនិយោគខ្ចលទាំងអស់អញ្ចឹងគេដឹងអស់ហើយរឿងនេះអាល្បិចនេះគេដឹងអស់ហើយតែអាញាធរនៅស្រុកខ្មែរធ្វើមិនដឹងឬមួយដឹងហើយតែចូលដៃថែមទៀតជាមួយអ្នកដែលប្រព្រឹត្តខុសខូចអញ្ចឹងហើយគំទៅសង្ឃឹមប្តឹងតុលាការសិតតែគ្នាគេទាំងអស់ហ្នឹងស៊ីលុយពួកចោរទាំងអស់ហ្នឹងបើអាមេធំកំពូលស៊ីលុយធ្វើមេចោរហើយរឿងអីថ្នាក់ក្រុមហ៊ានរកយុត្តិធម៌ជូនប្រជារាស្ត្រគឺនៅស្ងាត់ស្ងៀមគឺស៊ីសំណុកសោកប៉ាន់ទៅគឺរាស្ត្រជាអ្នកបង្ខាត់អញ្ចឹងហើយបានយុត្តិធម៌មិនមានទេមិនអាចមានទេក្នុងរឿងនេះដូចជារឿងអីផ្សេងផ្សេងនៅប្រទេសកម្ពុជាទាំងអស់ឥឡូវឆ្លើយមកសំណួរលោកជុនច័ន្ទបុត្របាញ់មិញទង្វើបែបនេះប្រព័ន្ធឆោបោកបែបនេះតលាការលែងសើចពុករលួយស៊ីសំណូកបែបនេះមិនដែលផ្ដល់យុត្តិធម៌ឲ្យជនរងគ្រោះពីការឆោបបោកបែបនេះទេតើឲ្យគេជឿទុកចិត្តយ៉ាងដូចម្ដេចមិនមែនតែខ្មែរគ្នាយើងទេដែលឈប់ជឿទុកចិត្តប៉ុនអន្តរជាតិណាអ្នកដែលគេមានលទ្ធភាពគេមានដើមទុនធំគេមានជំនាញគ្រប់គ្រងគេមានទីផ្សារនៅស្រុកគេឲ្យផលិតចំណេញនៅស្រុកខ្មែរគេនាំយកទៅលក់នៅស្រុកគេវិញដែលធ្វើឲ្យស្រុកយើងរីកចម្រើនពិតប្រាកដណាគេអត់មកទេគេឃើញច្បាស់បើខ្មែរយើងឃើញច្បាស់អញ្ចឹងហើយអ្នកបរទេសគេយកប្រុងប្រយ័ត្នណាគេមានអ្នកបច្ចេកទេសជំនាញគេតាមដានស្ថានភាពនៅស្រុកខ្មែរគេឃើញថាបើពុករលួយដល់ឆ្អឹងបែបហ្នឹងបើជាប្រព័ន្ធចោលអ្នកណាក៏ចោលអាមេធំចោលមានកូនចោលពីពេញប្រទេសអញ្ចឹងតើគេមករកស៊ីយ៉ាងម៉េចណាហ៊ានមករកស៊ីមានចាំតែខាតហើយបើខាតហើយដឹងថាគេបោកយើងហើយទៅប្តឹងតុលាការតុលាការក៏មិនផ្ដល់យុត្តិធម៌ឲ្យទៀតពីព្រោះតុលាការនឹងខាងគេទាំងអស់និយាយសរុបទៅគឺធ្វើឲ្យខូចខាតដល់សេដ្ឋកិច្ចប្រទេសកម្ពុជាច្រើនណាស់បាត់បង់ឱកាសដែលយើងវិនិយោគត្រឹមត្រូវឲ្យប្រជាពលរដ្ឋមានការងារធ្វើត្រឹមត្រូវមានជំនាញខ្ពស់ក្នុងវិស័យការងារទទួលបានប្រាក់ខែច្រើនហ្នឹងគឺបាត់អស់ឱកាសបែបហ្នឹងឱកាសដ៏ល្អបែបហ្នឹងគឺបាត់អស់ទុកតែឱកាសឲ្យចោលប្លន់ប្រជារាស្ត្រដោយគ្មានឈប់ឈរដោយមិនឈប់ឈរដោយសារមានអ្នកមានអំណាចការពារពួកចោលទាំងនោះបាទអកូនអាដាមប្រើពាក្យថាពួកចៅទាំងនោះនឹងហើយធ្វើឲ្យខ្ញុំនឹកឃើញដល់សាច់រឿងដែលរដ្ឋាភិបាលទាំងរដ្ឋាភិបាលក្រោមការគ្រប់គ្រងរបស់លោកអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនក្តីរដ្ឋាភិបាលដែលគ្រប់គ្រងដោយលោកហ៊ុនម៉ាណែតនេះក្តីមើលទៅហាក់ដូចជាគណៈរដ្ឋមន្ត្រីនឹងឬមួយរដ្ឋាភិបាលនឹងសឹងតែคล้ายទៅជាជំរំនៃអក្រិតជនអាដាមអ្នកដែលសម្លាប់គេអ្នកដែលបាញ់គេអ្នកដែលគំរាមកំហែងថាបើសិនជាអ្នកឯងហ៊ាននិយាយរិះគន់រដ្ឋាភិបាលអ្នកឯងត្រឡប់ទៅប្រទេសកម្ពុជាវិញនឹងធ្វើឲ្យមានគ្រោះថ្នាក់ចរាចរណ៍ដើម្បីសម្លាប់អ្នកនងទីបំផុតឡើងធ្វើរដ្ឋមន្ត្រីអ្នកដែលបាញ់គេនៅឯបវត្តិឯជាដើមបាញ់កម្មករនៅបវត្តិឯជាដើមឈូកបណ្ឌិតឯនឹងទីបំផុតនឹងបានខ្លាយទៅជាមន្ត្រីនៃរដ្ឋាភិបាលថ្មីអ្នកដែលបោកលុយគេឯជាដើមនឹងទីបំផុតគឺនៅជុំវិញខ្លួននឹងទាំងអស់សុទ្ធតែកម្រិតពីរដ្ឋមន្ត្រីអនុរដ្ឋមន្ត្រីរដ្ឋលេខាធិការអ្នកខ្លះដើមធ្វើជាប្រធានអង្គការចឹងទៅដើមបោកលុយគេ
អញ្ចឹងទៅគេប្តឹងគេផ្ដាល់អញ្ចឹងទៅក៏អែបខ្លួនទៅបានខ្លាយទៅជារដ្ឋលេខាធិការអញ្ចឹងទៅដូច្នេះយើងពិនិត្យមើលទៅរដ្ឋាភិបាលរបស់លោកហ៊ុនម៉ាណែតនេះក្តីរដ្ឋាភិបាលចាស់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងក្តីនឹងគឺហាក់ដូចជាខ្លាយទៅជាជំរំនៃពួកអក្រិតជនពួកអឃាតករនឹងទៅវិញអាដាមតាតាវាសនាអនាគតប្រទេសជាតិយើងយ៉ាងណាទៅនៅពេលដែលនៅក្នុងក្បាលម៉ាស៊ីនដឹកនាំនឹងអាដាមប្រើពាក្យថាសត្វតពួកចៅសត្វតពួកដែលអក្រិតជននឹងតើវាទៅជាយ៉ាងណាទៅវិញទៅវាសនាអនាគតប្រទេសជាតិយើងហើយតើឯអាដាមដែលជាមើលទៅនឹងជានិមិត្តរូបមួយនៃការតស៊ូនឹងអាចធ្វើបែបណាដែរដើម្បីរំដោះកម្ពុជាយើងនឹងឲ្យចេញពីជំរំក្រុមអក្រិតជនទាំងអស់នេះអាដាមក្រុមចៅណាក៏ដោយនៅប្រទេសណាក៏ដោយសម័យណាក៏ដោយក្រុមចៅវាមានទីបញ្ចប់របស់វាខ្ញុំមិនដែលឃើញក្នុងប្រវត្តិសាស្ត្រក្រុមចៅណាដែលដឹកនាំប្រទេសមួយជារៀងរហូតរាប់សិបរាប់រយឆ្នាំឯងអត់មានទេនៅទីបញ្ចប់ចៅហើយនឹងចៅវាអត់ត្រូវរើគ្នាបានទេមានអាស៊ីធំអាស៊ីទូចក្នុងចំណោមមេចៅធំធំហ្នឹងក៏មិនត្រូវរើគ្នាដែរពីព្រោះចៅខ្លះវាស៊ីច្រើនវាស៊ីលឹះគេណាហើយវាបង្អត់អ្នកដទៃទៀតដែលអត់មានឱកាសស៊ីដោយពួកក្រុមណាក្រុមមួយទៀតអញ្ចឹងពេលវេលាមួយគឺពីលស៊ីពីលពីលស៊ីពីលស៊ីពីលនេះគឺចៅហើយនឹងចៅវាឈ្លោះគ្នាហើយជៀសមិនផុតទេអារបបចៅវាដល់ទីបញ្ចប់របស់វាតាមរបៀបហ្នឹងហើយមិនមែនមានតែចៅក្នុងស្រុកទេចៅក្នុងស្រុកដែលដឹកនាំប្រទេសកម្ពុជាសប្តាហ៍គឺចូលដៃជាមួយចៅក្រៅស្រុកអានឹងធ្វើឲ្យរឿងហ្នឹងកាន់តែធ្ងន់ធ្ងរថែមទៀតចៅក្រៅស្រុកគឺជនអូក្រិតអន្តរជាតិនឹងយើងហៅថាពួកម៉ាហ្វៀាម៉ាហ្វៀាហ្នឹងគឺពួកដែលរកស៊ីខលខូចរហូតដល់សម្លាប់គេរកស៊ីគ្រឿងញៀនរកស៊ីជួញដូរអាវុធជួញដូរមនុស្សហើយមានលុយដែលរកស៊ីតាមវិធីខលខូចហ្នឹងគេមានច្រើនណាស់តែប្រទេសដែលមានច្បាប់ណាដែលគេមាននីតិរដ្ឋពិតប្រាកដគេតាមដានអាលុយហ្នឹងចង់យកមកទិញស្អីនៅស្រុកគេមកវិនិយោគនៅស្រុកគេស្រុកគេដែលមានដែលកាន់អធិបតេយ្យដែលមានច្បាប់ហ្នឹងគេតាមដានគេថាលុយហ្នឹងបើអត់មានប្រភពច្បាស់លាស់មិនបញ្ជាក់ថារកបានពីសកម្មភាពសុចរិតទេគឺគេសង្ស័យថាបានពីសកម្មភាពទុច្ចរិតអញ្ចឹងគេអត់ឲ្យយកមកចាយវាយបានតាមចិត្តទេអញ្ចឹងឯងបានពួកចៅអន្តរជាតិហៅថាម៉ាហ្វៀានោះដែលរកស៊ីតាមរបៀបខិលខូចដែលមានលុយរាប់ពាន់លានដុល្លារពាន់លានដុល្លារគេត្រូវការលាងលុយកខ្វក់ហើយឧស្សាហកម្មដែលបកកែលាងលុយកខ្វក់ជាងគេគឺនៅប្រទេសកម្ពុជាគឺពួកក្រុមចៅក្នុងស្រុកបើកដៃឲ្យចៅក្រៅស្រុកឲ្យពួកម៉ាហ្វៀាមកលាងលុយអញ្ចឹងបានសកម្មភាពនៅស្រុកខ្មែរច្រើនណាស់គឺមកលាងលុយលាងលុយហ្នឹងគឺតាមរយៈបនលបែងស៊ីសងកាស៊ីណូតាមរយៈជួញដូរដីធ្លីទិញលក់ទៅដើម្បីលាងលុយថាលុយហ្នឹងខ្ញុំបានមកពីការលក់ដីចំណេញពីការលក់ដីមិនមែនបានមកពីការជួញដូរអាភៀនជួញដូរគ្រឿងញៀនទេគឺបានមកពីសកម្មភាពដែលខុសច្បាប់ដូចជាសកម្មភាពចម្រិតតាមប្រព័ន្ធអនឡាញតាមប្រព័ន្ធអ៊ីនធឺណិតណោះគឺមានគេចាប់មនុស្សណាបង្ខំឲ្យធ្វើការឲ្យគេដូចទាសកលហ្នឹងគឺគេបង្ខំឲ្យទៅសម្លុតឲ្យទៅបោកបញ្ឆោតឲ្យទៅចម្រិតមនុស្សនៅទូទាំងពិភពលោកពីព្រោះឥឡូវបងលុយតាមប្រព័ន្ធអ៊ីនធឺណិតដែរប្រមូលលុយបានងាយប៉ុន្តែតាមរបៀបសម្លុតឆោបបោកនេះគឺគេប្រមូលលុយបានហើយអាលុយហ្នឹងគឺជាលុយកខ្វក់ហើយហើយនៅប្រទេសកម្ពុជាសកម្មភាពដែលរីកចម្រើនធំជាងគេគឺការលាងលុយកខ្វក់ហើយការប្រើទាសកលឲ្យទៅចម្រិតឲ្យទៅគម្រាមឲ្យទៅបោកបញ្ឆោតអ្នកនៅក្រៅប្រទេស
ហើយឥឡូវនេះគឺអ្នកដែលគ្រប់គ្រងសកម្មភាពហ្នឹងគឺចិនម៉ាហ្វៀសំបីតារដ្ឋអំណាចប្រទេសចិនណាក៏គេមិនពេញចិត្តដែរថារឿងអីចោលដែលគេតាមចាប់នៅស្រុកចិនរត់មកស្រុកខ្មែរមកយកប្រទេសកម្ពុជាធ្វើជាជំរកដោយលោកជនចិនបាត់មានប្រសាសន៍អញ្ចឹងគឺមកជ្រកកោនតិចណាជាមនុស្សដល់តិចសម្រាប់ពួកចោលអញ្ចឹងហើយបាទអត់ហ៊ានធ្វើអីពួកចោលចិននឹងទេពួកចោលម៉ាហ្វៀចិនទេពួកវាសោកឥឡូវនេះវាទិញសញ្ជាតិជាខ្មែរណាពួកមេចោលចិននឹងទិញប៉ាសពតលិខិតឆ្លងដែនសញ្ជាតិខ្មែរទិញតំណែងទិញស័ក្តិណាទិញស័ក្តិវាត្រួតត្រាវាបញ្ជ្រាបគ្នាវានឹងចូលមកក្នុងរដ្ឋបាលយើងក្នុងកងកម្លាំងប្រដាប់អាវុធយើងដូចជាវាការពារគ្នាវាហើយរដ្ឋអំណាចហ៊ុនសែនហ៊ុនម៉ាណែតនេះគឺបើកដៃឲ្យចោលម៉ាហ្វៀចិនទេធ្វើឲ្យបានកម្មចិត្តហេតុរឿងអីបើកដៃពីពួកស៊ីលុយអាក្រុមហ៊ុនមួយឈ្មោះ Prince អាក្រុមហ៊ុន Prince មានធនាគារមានសកម្មភាពច្រើនលើលុកវាធ្វើអីបានតាមចិត្តគេតាមចាប់វាគេតាមចាប់វាប៉ុន្តែហ៊ុនសែនការពារអត់ឲ្យចាប់ទេពីព្រោះវាឲ្យលុយទៅហ៊ុនសែនវាឲ្យលុយទៅហ៊ុនម៉ាណែតវាចិញ្ចឹមត្រកូលហ៊ុនចិញ្ចឹមត្រកូលហ៊ុននឹងជាមេចៅខ្មែរក្នុងស្រុកហើយចូលដៃជាមួយចៅអន្តរជាតិអញ្ចឹងយើងហៅថាយើងពិនិត្យពីប្រព័ន្ធចៅមិនមែនតែប្រព័ន្ធចៅស្រុកខ្មែរទេជាចៅអន្តរជាតិនឹងឯងដែលធ្វើឲ្យអារបបចៅរាធិបតីនឹងវាជិតដល់ទីបញ្ចប់របស់វាមិនមែនតែប្រជារាស្ត្រខ្មែរក្តៅក្រហាយទេរដ្ឋអំណាចនៃប្រទេសដែលគេមានច្បាប់គេមិនពេញចិត្តទេគេថារឿងអីរបបហ៊ុនសែនត្រកូលហ៊ុននេះចូលដៃជាមួយចៅពីស្រុកគេដែលគេតាមចាប់ចាប់តែរត់មកជ្រកនៅក្រមផ្លាករបបហ៊ុនសែនហ៊ុនម៉ាណែតអញ្ចឹងហើយបានហ៊ុនសែនហ៊ុនម៉ាណែតនេះគាត់ជួយសត្រូវច្រើនណាមិនមែនធ្វើក្រំតែធ្វើឲ្យប្រជារាស្ត្រខ្មែរឈឺចាប់ក្តៅក្រហាយទេតែរដ្ឋអំណាចនៅប្រទេសជាច្រើនគេថារបបនេះគឺជារបបចៅចិញ្ចឹមចៅមកពីស្រុកគេធ្វើឲ្យស្រុកគេមានបញ្ហាដោយសារថាហ៊ុនសែនហ៊ុនម៉ាណែតចិញ្ចឹមចៅពីស្រុកគេហើយអ្នកដែលរងគ្រោះណាគឺជនជាតិគ្រប់សញ្ជាតិតែខ្ញុំថាទាសករដែលគេឆោបបោកដែលគេបង្ខំឲ្យធ្វើការឲ្យគេនោះ100,000នាក់ទាសករនោះគឺមកពីគ្រប់សញ្ជាតិហើយប្រទេសនីមួយៗគេឃើញថាគេមានជនជាតិគេរងគ្រោះហើយដូច្នេះប្រទេសដទៃទៀតនោះក៏គេមិនឈរអោបដៃដែរឲ្យរបបចោលនៅស្រុកខ្មែរធ្វើបាបជនជាតិគេដូចនៅប្រទេសកម្ពុជាសព្វថ្ងៃបាទអរគុណអាដាមអញ្ចឹងប្រជាពលរដ្ឋនឹងមិនបាក់ទឹកចិត្តទេអាដាមមានប្រសាសន៍ថាទីបំផុតទៅរបបចោលនឹងទីបំផុតនឹងក៏នឹងបញ្ចប់អញ្ចឹងអាដាមដូច្នេះមិនគួរបាក់ទឹកចិត្តទេប្រជាពលរដ្ឋខ្មែរបាទហើយខ្ញុំជឿថានៅក្នុងជួរគណៈបកប្រជាជនកម្ពុជាក៏មានមនុស្សល្អមនុស្សដែលគេស្រឡាញ់យុត្តិធម៌ដែលគេសុចរិតគេមិនចង់ចូលរួមក្នុងអំពើសុចរិតតែគេមិនហ៊ាននិយាយស្ដីគេក្រំតែអញ្ចឹងតើរបបដែលអាដាមថាជារបបចៅនឹងបើសិនជាអាដាមវិភាគមើលទៅនឹងអាចបញ្ចប់បានទៅដល់របៀបណាអាដាមខ្ញុំថាក្នុងជួរគណៈបកប្រជាជនហើយក្នុងចំណោមប្រទេសដែលគេមិនពេញចិត្តពីសកម្មភាពចៅដែលហ៊ុនសែនគាត់ការពារគាត់នៅពីក្រោយនឹងមានការចាក់ដៃគ្នាមានប្រទេសមួយចំនួនដែលគេមិនពេញចិត្តថាស្រុកខ្មែរខ្លាយទៅជាចម្រោករបស់ចៅចៅដែលមកពីស្រុកគេផងចៅដែលធ្វើឲ្យជនជាតិគេរងគ្រោះផងគឺគេមិននៅស្ងៀមទេហើយក្នុងជួរគណៈប្រជាជនកម្ពុជាក្នុងជួរកងកម្លាំងប្រដាប់អាវុធសូមបញ្ជាក់ថាត្រកូលហ៊ុននឹងគឺបានទាត់ចោលចាស់ដែលមានបទពិសោធន៍ដែលមានសមត្ថភាពដែលអាចដឹកនាំប្រទេសជារួមហ៊ុនសែនគាត់ផាត់ចោលទាំងអស់គាត់ឈរជើងឲ្យប្រឈរជើងកន្លែងដែលគ្មានឥទ្ធិពលអីតតោះគាត់ទុកអំណាចឲ្យតែគ្រួសារគាត់តកូលគាត់អ្នកទាំងអស់ហ្នឹងណាក៏គេឈឺចាប់ក្នុងចិត្តក៏គេព្រួយបារម្ភពីអនាគតប្រទេសកម្ពុជាដែរខ្ញុំជឿថានឹងមានឱកាសក្នុងជួរគណៈបកប្រជាជនក្នុងជួរកងកម្លាំងប្រដាប់អាវុធក្នុងជួរប្រជាពលរដ្ឋខ្មែរសាមញ្ញដែលឈឺចាប់ដែលរងគ្រោះដោយអំពើអយុត្តិធម៌សព្វថ្ងៃណានឹងមានការចាប់ដៃគ្នានឹងមានឱកាសមកដល់ពេលនោះក៏អន្តរជាតិដូចខ្ញុំនិយាយមុននឹងបន្តិចអន្តរជាតិគេមិនពេញចិត្តរបបចោរាធិបតេយ្យនៅប្រទេសកម្ពុជាក៏គេជួយជំរុញឲ្យមានការវិវត្តបែបនេះដែរការវិវត្តបែបនេះគឺបញ្ចប់
របបចោរាធិបតេយ្យនៅប្រទេសកម្ពុជាបាទអាដាមដូចនេះជាសង្ខេបអាដាមមានប្រសាសន៍ថាអាចផ្ទៃក្នុងរបស់គណៈបកប្រជាជនកម្ពុជាដែលមិនពេញចិត្តផងដែលរួមដៃជាមួយនឹងអ្នកប្រជាធិបតេយ្យនៅពីក្រៅគណៈបកប្រជាជនផងហើយនឹងមានការគៀបសង្កត់អីពីអន្តរជាតិផងដែលធ្វើឲ្យមានការដល់ទីបញ្ចប់នៃរបបដែលអាដាមមានប្រសាសន៍ថាចោរាធិបតេយ្យជារបបដែលដឹកនាំដោយក្រុមគ្រួសារតកូលហ៊ុននេះបាទខ្ញុំបាទសូមអរគុណក្នុងការចូលរួមជាមួយនឹងវិទ្យុអាស៊ីសេរីនេះឱកាសនេះក៏ប៉ុន្តែមុននឹងបញ្ចប់នេះខ្ញុំបាទសូមដកស្រង់ប្រសាសន៍របស់លោកមហាត្មាគុន្ធីដែលជាមេដឹកនាំក្នុងការងើបតស៊ូបំរះរំដោះជាតិមួយរបស់ប្រទេសឥណ្ឌាលោកមានប្រសាសន៍បែបនេះជាភាសាអង់គ្លេសលោកថា When I despair I remember that all through history the way of truth and love have always won there have been tyrants and murderer and for a time they can seem invincible but in the end they always fall think of it always បកប្រែថានៅពេលដែលខ្ញុំបាក់ទឹកចិត្តខ្ញុំតែងតែចងចាំថានៅក្នុងប្រវត្តិសាស្ត្រសច្ចភាពនិងភក្តីភាពតែងតែឈ្នះជានិច្ចអាចមានមេដឹកនាំខូខើអាចមានឃាតករទាំងឡាយនៅក្នុងពេលណាមួយនោះពួកគេគិតថាពួកគេមានអំណាចលើសគេលើឯងក៏ប៉ុន្តែទីបញ្ចប់ពួកគេតែងតែបរាជ័យសូមចាំបែបនេះចុះនេះជាប្រសាសន៍របស់លោកមហាត្មាគុន្ធីបាទដូច្នេះយើងបាទអាយដាមចង់មានប្រសាសន៍បែបណាបន្ថែមទៀតសូមខាន់តែមួយម៉ាត់ទេលោកមហាត្មាគុន្ធីមានប្រសាសន៍អញ្ចឹងត្រឹមត្រូវដែរប៉ុន្តែមានអ្វីមួយទៀតដែលយើងត្រូវយកមកគិតដែរគឺច្បាប់ធម្មជាតិគ្មានបុគ្គលណារស់បានរាប់រយឆ្នាំទេជីវិតមនុស្សណាក៏ដោយនឹងដល់ទីបញ្ចប់របស់វាហើយរបបហ៊ុនសែននេះណាដែលបានបន្តពកូនជឹងរបស់គាត់ហ៊ុនម៉ាណែតឲ្យមកជំនួសគាត់នេះគឺมันអាចនៅឋិតថេរទេពីព្រោះហ៊ុនម៉ាណែតគាត់ឈរជើងបានដោយសារឪគាត់នៅពីក្រោយគឺហ៊ុនសែនគាត់ឲ្យចាស់ចាស់ដល់ជាជាតិឈប់អស់នៅសល់តែគាត់បណ្ដឹងគេឲ្យឈប់អស់យ៉ាងច្រើនណាលើកកូនមកជំនួសប៉ុន្តែកូននឹងគ្មានអធិបុលទេហ៊ុនម៉ាណែតនឹងគឺគាត់គ្រប់គ្រងគាត់ក្តាប់ទាំងអស់ដោយមានហ៊ុនសែននៅពីក្រោយហើយហ៊ុនសែនគាត់រក្សាតំណែងគាត់ជាប្រធានព្រឹទ្ធសភាឲ្យចាស់ចាស់ឈប់អស់នៅសល់តែគាត់ម្នាក់ឯងហើយកូនគាត់ហើយអាកូននឹងមានអាកូនប្រមាណអ្នកធ្វើអបនាយករដ្ឋមន្ត្រីអីគ្រប់សពគឺគាត់ក្តោបក្តាប់អំណាចទាំងអស់សម្រាប់ត្រកូលគាត់តែពេលណាហ៊ុនសែនធ្វើការលែងកើតទុនដៃទុនជើងហ៊ុនម៉ាណែតក៏ចាប់ដែរពេលនោះបែកខ្ញែកគ្នាខ្ទេចត្រកូលហ៊ុននឹងមិនអាចមកកាន់តំណែងជាត្រកូលទេបើបាត់អស់ពីហ៊ុនសែនអត់មានអ្នកការពារហ៊ុនម៉ាណែតទៀតទេគឺបែកខ្ញែកអស់ហើយពីព្រោះហ៊ុនម៉ាណែតអត់មានសមត្ថភាពអត់មានស្នាដៃអត់មានបទពិសោធន៍អត់មានវោហារសាស្ត្រអត់មានអីទាំងអស់គ្មានគេជឿគ្មានគេគោរពគ្មានគេខ្លាចហ៊ុនម៉ាណែតទេគេនៅតែខ្លាចហ៊ុនសែនពីព្រោះហ៊ុនសែនជាដៃដល់ណាហើយរាប់សិបឆ្នាំមកហើយតែថ្ងៃណាអស់ពីហ៊ុនសែនហ៊ុនម៉ាណែតក៏ចាប់ដែរប៉ុន្តែសង្កាត់ប្រសាអាដាមតាពិតលោកហ៊ុនម៉ាណែតនឹងក៏របស់វាហើយបាទលោកហ៊ុនម៉ាណែតនឹងក៏រៀនសូត្រតាមគាត់ដែលតាគាត់ដៃដល់តែតានៅពេលដែលគាត់ឡើងកាត់អំណាចហ្នឹងគឺថាមានការវាយប្រហារមានការធ្វើបាបធ្វើទុកបុកម្នេញតាំងពីសកម្មជននយោបាយតាំងពីអង្គការសង្គមស៊ីវិលតាំងពីប្រធានសមាគមយុវជនអីជាដើមហ្នឹងចាប់ដាក់គុកដាច់ដៃដល់តែតាអាដាមរៀនសូត្រតាមគាត់បាទតែគាត់មិនអាចខ្លាំងដូចគាត់ទេគាត់ហ្នឹងតាំងពីខ្មែរក្រហមបង្ហាត់មិនដោះបណ្ដាលតាំងពីខ្មែរក្រហមផ្នត់គំនិតខ្មែរក្រហមហ៊ុនម៉ាណែតនឹងជើងមកក្រោយទេដូចជាគេអត់ខ្លាចហ៊ុនម៉ាណែតដូចជាខ្លាចហ៊ុនសែនទេហើយអ្នកដែលនៅជុំវិញហ៊ុនម៉ាណែតក៏ដឹងដែរក៏ដឹងថារបបនេះអត់គង់វង្សទេគេប្រុងហើយគេទិញសញ្ជាតិគេអាលុយនិងគេលួចគេបោកពីប្រជារាស្ត្រដែលយើងនិយាយអ្ហ្មងណាគេយកទៅចែកចាយគ្នាគេទៅទិញផ្ទះសម្បែងគេទៅរៀបចំមុខរបរគេនៅក្រៅប្រទេសគេឲ្យកូនចៅគេចាញ់ក្រៅអស់ហើយគេចាំតែហ៊ុនសែនចាប់ពេលណាធ្វើការលែងកើតពេលណាពេលហ្នឹងគឺហ៊ុនម៉ាណែតឈរជើងលែងជាប់ហើយអញ្ចឹងរបបដែលដឹកនាំដោយត្រកូលហ៊ុនសែនហ៊ុនម៉ាណែតនេះគឺបែកខ្ញែកគ្នាគឺរលាយពេលនោះហើយមិនយូរទេគ្មានអ្នកណារស់បានរាប់រយឆ្នាំទេបាទ
បាទជាថ្មីម្ដងទៀតមានតែពេលវេលាទេដើម្បីបង្ហាញការពិតបែបណាសូមអរគុណអាដាមសំរងស៊ីហើយអរគុណលោកនាងកញ្ញាជាពិសេសនារីត្រីចុងក្រោយនៃពិធីបុណ្យចូលឆ្នាំថ្មីនេះខ្ញុំបាទជួនច័ន្ទបុត្រតាំងនាមវិទ្យុអាស៊ីសេរីទាំងមូលសូមបួងសួងដល់ទេវតាឆ្នាំថ្មីសូមឲ្យលោកនាងកញ្ញាលោកប្រធានគណៈបកសង្គ្រោះជាតិសំរងស៊ីឲ្យមានសុវត្ថិភាពមានសុភមង្គលក្នុងឆ្នាំថ្មីនេះហើយនឹងឲ្យទទួលបានជោគជ័យនៅក្នុងការងាររបស់អាដាមនិងលោកនាងកញ្ញាបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាទៅត្រឹមនេះរីត្រីសុខស្ដី